มพลตบอยังบานบอจมเฮียนโจตีซาประเทศกัมพูชีเชียงใหญ่เป็นใบชนะบอกหายกรมพลจิจันในจันคือกรมพลถมทมนะสาขาจมูกกรมพลรบกรมพลญี่ปุ่นจะดังก็ได้โดยจีกรมพลเวเนซุเอลจันคือบานสาขาจมูกกรมพลญี่ปุ่นนิสันจังยังมันจับได้กุ๊กนี้จังบานที่ลานยังผลัดมาคือมีคนผิดล้อนខ្ញុំមានសេចក្តីសោមនរីដែរមែនតែនដែលបានចូលរួមផ្តល់កិច្ចសម្ភារជាមួយនឹងកម្មវិធីកញ្ចក់សេដ្ឋកិច្ចរបស់ MJQ Media ក្រុមហ៊ុនរបស់យើងបានបោះជំហានចូលទីផ្សារប្រទេសកម្ពុជាជាងរយៈពេល3ឆ្នាំមកហើយដែលក្នុងនោះដែរយើងបាននាំចូល brand ធំៗ3គឺមាន SAUS Dongfeng និង Venusia ហើយសម្រាប់ brand Venusia គឺយើងបាននាំចូលក្នុងចុងឆ្នាំ2021បច្ចុប្បន្នយើងបាននាំចូល2 model ទី1គឺប្រភេទ Sedan ដែលមានឈ្មោះថា D60+នឹងទី2គឺប្រភេទ SUV ដែលមានឈ្មោះថា Venusia Star ថ្ងៃខាងមុខយើងនឹងមានកម្រងនាំចូល model ផ្សេងផ្សេងទៀតដូចជា Venusia V និងប្រភេទឡានអគ្គិសនីផងដែរបច្ចុប្បន្ននេះគឺប្រជាជនរបស់យើងគឺគាត់បានផ្លាស់ប្ដូរផ្នត់គំនិតគាត់ងាកមកប្រើប្រាស់រថយន្តថ្មីកាន់តែច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំជាមួយនឹង Venusia Star របស់យើងគឺទើបតែនាំចូលថ្មីៗទេហើយជាចិត្តបានមួយឆ្នាំតែយើងទទួលបានការគាំទ្រច្រើនតើតើនឹងយុទ្ធសាស្ត្ររបស់យើងទី1គិតអំពីផលិតផលមានន័យថាយើងនាំចូលរថយន្តដែលមានគុណភាពល្អអញ្ចឹងយើងនាំចូលរថយន្ត Venusia ដែលទីមួយតើតើនឹងគុណភាព option ទំនើបធៀបនឹងរថយន្តដែលមានតម្លៃប្រហែលគ្នាមួយវិញទៀតគឺការ design ស្អាតផងដែរចំណុចទី2គឺយើងស្វែងរកដៃគូធនាគារដែលផ្ដល់សេវាអរ៉ៃម៉ូតូល្អដល់អតិថិជនរបស់យើងដែលធ្វើឲ្យពួកគាត់អាចមានលទ្ធភាពបំរួលបានរហូតដល់25ខែក្រុងចំណុចទី3គឺទំនុកចិត្តនិងភាពងាយស្រួលអញ្ចឹងយើងផ្ដល់ការធានាវែងរហូតដល់5ឆ្នាំឬក៏150,000គីឡូម៉ែត្រយើងផ្ដោតទៅលើការផ្សព្វផ្សាយតាមប្រព័ន្ធ media ពង្រីកខ្លួនលឿនត្រឹមតែរយៈពេលប្រហែលឆ្នាំប៉ុណ្ណោះក្រុមហ៊ុនរបស់យើងមានរហូតដល់4សាខាដែលមាននៅខាងផ្លូវ2004សាខាសាដីហុយវត្តតក្លានិងចំក្រោយនៅផ្លូវព្រះមនីវងផងដែរក្រុមហ៊ុនរបស់យើងមាន Venusia នឹងនាំចូលក្នុង6 7ខែទេមានការលំបាកខ្លះដែរដោយសារទី1តើតើនឹងទំនុកចិត្តដោយសារប្រជាជនយើងថាឡានចិនអត់ទាន់មានគុណភាពល្អអីចឹងណាក្រុមហ៊ុនជាច្រើននៅចិនគឺក្រុមហ៊ុនធំៗណាសហការជាមួយនឹងក្រុមហ៊ុនអឺរ៉ុបក្រុមហ៊ុនជប៉ុនជាដើមក្តីដូចជាក្រុមហ៊ុន Venusia អញ្ចឹងគឺបានសហការជាមួយក្រុមហ៊ុនជប៉ុន Nissan អញ្ចឹងយើងបានចាប់ដៃគូគ្នាអញ្ចឹងបានជាឡានយើងផលិតមកគឺមានគុណភាពល្អនិងទទួលបានទំនុកចិត្តខ្ពស់ក៏ដូចជាការគ្រប់គ្រងច្រើននៅពេលបច្ចុប្បន្ននេះអញ្ចឹងតើតើនឹងការប្រកួតប្រជែងទីផ្សារយើងមានការលំបាកខ្លះដែរដោយសារតាទី1យើងត្រូវឲ្យអតិថិជនរបស់យើងគាត់មានទំនុកចិត្តមកលើយើងអញ្ចឹងសម្រាប់ Venusia Star ចាប់ដៃគូជាមួយនឹងក្រុមហ៊ុនជប៉ុនក្រុមហ៊ុន Nissan អញ្ចឹងសត្វតែក្រុមហ៊ុនធំៗហើយម៉ាស៊ីនក៏យើងប្រើម៉ាស៊ីនជប៉ុន Mitsubishi ដែរដែលជាក្រុមហ៊ុនដែលសម្ព័ន្ធរបស់ក្រុមហ៊ុនទាំងពីរនឹងទៀតយើងប្រើជាមួយនឹងគ្រឿងបង្គុំល្អល្អគេហៅថាសមត្ថភាពសមគ្រឿងបង្គុំដែលយើងមានដូចជាពូកស្បែកដូចជាប្រភេទកៅអីម៉ាសាតកតងប្រព័ន្ធសុវត្ថិភាពដ៏សម្បូរបែប speaker ដែលមានគុណភាពម៉ាក Pioneer រហូតដល់12គ្រាប់ក្នុងឡានអញ្ចឹងពេលដែលអតិជនគាត់ចូលក្នុងឡានគាត់បើកស្ដាប់ហើយគឺគាត់កម្រដកចិត្តរួចណាស់ពីរថយន្ត Venusia Star នេះមួយវិញទៀតគឺយើងផ្ដោតទៅលើសេវាកម្មថែទាំបរតិជនហ៊ានធានារយៈពេលវែងរហូតដល់5ឆ្នាំឬក៏150,000គីឡូម៉ែត្របង្កើតការសេវាកម្មជួសជុលចល័ត25ខែក្រុងបើសិនជាអតិជនយើងគាត់មានបញ្ហាតាមផ្លូវមិនថាគាត់នៅកន្លែងណាបើសិនជាឡានគាត់មានបញ្ហាមិនអាចទៅមុខបាននៅតាមខេត្តក៏យើងយកជាយើងទីភ្នំពេញទៅជួយគាត់ដែរចាក់ស្ដាយយើងធ្លាប់បានជួយច្រើនតែជនរបស់យើង brand ដែលលក់ដាច់ជាងគេរបស់ Venusia គឺប្រភេទ SUV គឺ Venusia Star ដែលសារមូលហេតុអ្វីគឺប្រជាជនយើងគាត់ចូលចិត្តរថយន្តដែលមានកម្ពស់ខ្ពស់គាត់ងាយស្រួលធ្វើដំណើរជាពិសេសគាត់មានសមាជិកច្រើនវាទលាយអាចដាក់អាវ៉ាន់កាន់តែងាយស្រួលបន្ថែមទៀត